ឯកឧត្តមអភិសន្តិបណ្ឌិតសសុខានិងលោកជំទាវដឹកនាំគណៈប្រតិភូមាតុភូមិនិវត្តបន្ទាប់ពីបំពេញទស្សនកិច្ចប្រកបដោយជោគជ័យនៅសហព័ន្ធស្វីសនិងសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់ឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគណៈកម្មាធិការជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិកោជោអបនិងលោកជំទាវកែសុនសុភីសសុខាបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់កម្ពុជាមាតុភូមិនិវត្តប្រកបដោយសុវត្ថិភាពនារសៀលថ្ងៃទី28ខែមេសាឆ្នាំ2024នេះបន្ទាប់ពីបំពេញទស្សនកិច្ចប្រកបដោយជោគជ័យរយៈពេល8ថ្ងៃនៅសហព័ន្ធស្វីសនិងសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់ទស្សនកិច្ចរបស់គណៈប្រតិភូជាន់ខ្ពស់កម្ពុជាដឹកនាំដោយឯកឧត្តមអភិសន្តិបណ្ឌិតនិងលោកជំទាវបានប្រព្រឹត្តទៅដោយមានការសម្របសម្រួលនិងគាំទ្រពីរដ្ឋាភិបាលសហព័ន្ធស្វីសនិងសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់ក្នុងគោលបំណងដកស្រង់បទពិសោធន៍បន្ថែមលើប្រព័ន្ធគ្រប់គ្រងនិងការអនុវត្តល្អៗពីប្រទេសស្វីសនិងពីប្រទេសអាល្លឺម៉ង់ដើម្បីជំរុញដំណើរការកំណែទម្រង់វិមជ្ឈការនិងវិសាហមជ្ឈការនិងលើកកម្ពស់អភិបាលកិច្ចមូលដ្ឋាននៅកម្ពុជាផ្ដើមទស្សនកិច្ចនៅសហព័ន្ធស្វីសឯកឧត្តមអភិសន្តិបណ្ឌិតបានជួបពិភាក្សាការងារជាមួយឯកឧត្តមអាឡេសាន់ត្រេហ្វាសលរដ្ឋលេខាធិការក្រសួងការបរទេសសហព័ន្ធស្វីសដោយភាគីស្វីសបានសន្យាបន្តគាំទ្រគំណាយទម្រង់វិមជ្ឈការនិងវិសាហមជ្ឈការព្រមទាំងផ្តល់ជំនួយបច្ចេកទេសនានាគាំទ្រការបណ្តុះបណ្តាលធនធានមនុស្សនិងអ្នកអនុវត្តច្បាប់លើជំនាញប្រឆាំងបទល្មើសបច្ចេកវិទ្យាការលាងលុយកខ្វក់សន្តិសុខតាមប្រព័ន្ធអ៊ីនធឺណិតនិងគាំទ្រគម្រោងពង្រឹងសមត្ថភាពមន្ត្រីរដ្ឋបាលថ្នាក់ក្រោមជាតិឯកឧត្តមអភិសន្តិបណ្ឌិតនិងលោកជំទាវព្រមទាំងគណៈប្រតិភូបានជួបពិភាក្សាជាមួយអភិបាលក្រុងបែនអភិបាលក្រុងសូលីកូហ្វែននិងស្ដាប់បទបង្ហាញដោយមន្ត្រីជាន់ខ្ពស់ស្វីសនិងអ្នកជំនាញការសរុបចំនួន5ប្រធានបទពាក់ព័ន្ធនឹងប្រព័ន្ធនយោបាយស្វីសទូនីតិទីក្រុងប្រព័ន្ធហិរញ្ញវត្ថុសាធារណៈការចូលរួមរបស់ប្រជាពលរដ្ឋស្វីសនិងយន្តការជាក់ស្ដែងនៃលទ្ធិប្រជាធិបតេយ្យដោយផ្ទាល់និងការទទួលខុសត្រូវក្នុងវិស័យសុវត្ថិភាពនិងសន្តិភាពសាធារណៈព្រមទាំងអញ្ជើញទស្សនានិងស្វែងយល់អំពីសហព័ន្ធស្វីសនិងទីក្រុងបូរានផងដែរនាថ្ងៃទី24ខែមេសាឆ្នាំ2024គណៈប្រតិភូកម្ពុជាបានបន្តដំណើរទៅកាន់សាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់ឯកឧត្តមអភិសន្តិបណ្ឌិតបានជួបពិភាក្សាការងារជាមួយឯកឧត្តមអភិបាលក្រុងខេមសិនទស្សនកិច្ចនិងស្ដាប់បទបង្ហាញចំនួន5ពាក់ព័ន្ធប្រព័ន្ធរដ្ឋបាលមូលដ្ឋាននៅអាល្លឺម៉ង់និងបទពិសោធន៍ទីក្រុងខេមសិនភាពខុសគ្នារវាងរដ្ឋបាលមូលដ្ឋានស្វីសនិងអាល្លឺម៉ង់យុទ្ធសាស្ត្រទីក្រុងឆ្លាតវៃការចូលរួមរបស់យុវជនក្នុងកិច្ចការរដ្ឋបាលមូលដ្ឋាននិងកិច្ចសហប្រតិបត្តិការអន្តរទីក្រុងក្នុងវិស័យការពារនិងសង្គ្រោះពលរដ្ឋក្នុងគ្រាអាសន្នបន្ទាប់មកគណៈប្រតិភូបានបន្តកម្មវិធីទស្សនកិច្ចនៅទីក្រុងមូនិចដោយឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអមដំណើរដោយគណៈប្រតិភូជាន់ខ្ពស់នៃក្រសួងមហាផ្ទៃបានជួបសម្ដែងការគួសមនិងពិភាក្សាការងារជាមួយឯកឧត្តមអេរិក បេបវិនហ្គើរដ្ឋមន្ត្រីនៃរដ្ឋបាវ៉ារីយ៉ាទទួលបន្ទុកកិច្ចការអឺរ៉ុបនិងអន្តរជាតិនឹងបានស្ដាប់បទបង្ហាញចំនួន4រួមមានប្រព័ន្ធអភិបាលកិច្ចពហុកម្រិតនៃរដ្ឋបាវ៉ារីយ៉ាភារកិច្ចនឹងមុខងារអាជ្ញាធររដ្ឋបាលថ្នាក់ខ្ពស់ការត្រួតពិនិត្យរដ្ឋបាលមូលដ្ឋាននិងការរៀបចំពហុកម្រិតសម្រាប់ការគ្រប់គ្រងគ្រោះមហន្តរាយនិងការពៀប្រជាពលរដ្ឋនៅរដ្ឋបាវ៉ារីយ៉ាព្រមទាំងអញ្ជើញទស្សនាសួនច្បារពេញនិយម English Garden នេះជាដំណើរទស្សនកិច្ចក្រៅប្រទេសលើកទី2របស់ឯកឧត្តមអភិសន្តិបណ្ឌិតសសុខាបន្ទាប់ពីចូលកាន់មុខតំណែងជាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៃរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាក្រោមការដឹកនាំប្រកបដោយភាពប៉ិនប្រសប់និងទស្សនវិស័យជឿនលឿនរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាស្វីសនិងអាល្លឺម៉ង់បានចូលរួមគាំទ្រយ៉ាងសកម្មដល់ដំណើរការកែតម្រង់រដ្ឋបាលថ្នាក់ក្រោមជាតិនៅកម្ពុជារួមទាំងការឈានទៅរៀបចំជាប្រវត្តិសាស្ត្រការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី1ឆ្នាំ2022គឺក្នុងគោលដៅដកស្រង់បទពិសោធន៍បន្ថែមលើប្រព័ន្ធគ្រប់គ្រងនិងការអនុវត្តល្អៗពីប្រទេសស្វីសនិងអាល្លឺម៉ង់ដើម្បីជំរុញដំណើរការកំណែទម្រង់វិមជ្ឈការនិងវិសាហមជ្ឈការនៅលើកម្ពុជាអភិបាលកិច្ចមូលដ្ឋាននេះហើយទើបបានជាក្នុងដំណើរទស្សនកិច្ចនេះមានការអញ្ជើញចូលរួមមិនត្រឹមតែថ្នាក់ដឹកនាំនៃក្រសួងមហាផ្ទៃប៉ុណ្ណោះទេប៉ុន្តែក៏មានដែរថ្នាក់ដឹកនាំគណៈកម្មាធិការជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិនិងថ្នាក់ដឹកនាំរដ្ឋបាលថ្នាក់ក្រោមជាតិដូចជារដ្ឋបាលខេត្តនិងស្រុកមួយចំនួនទៀតផងដែរលីរលោងមានស្រួលលៀបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរ
មក៏បានកម្មផែនថ្នាំពណ៌ជាតិស្រស់ស្អាតហើយជូតបានយូរ